ក្រសួងទេសចរចាត់ទុកថាការថយចុះភ្ញៀវទេសចរពីប្រទេសមួយចំនួនគឺគ្រាន់តែជាចរន្តទេសចរសកលប៉ុណ្ណោះមិនបានជះផលអវិជ្ជមានណាមួយដល់កម្ពុជានោះទេតួលេខរបស់ក្រសួងទេសចរចេញកាលពីដើមសប្តាហ៍មុនបានដឹងថាក្នុងរយៈពេល9ខែនៃឆ្នាំ2018នេះចំនួនភ្ញៀវទេសចរអន្តរជាតិដែលបានមកដល់ប្រទេសកម្ពុជាមានចំនួនជាង4លាន3សែននាក់កើនជិត 12% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2017តួលេខដដែលនេះបានដឹងផងដែរថាកំណើននៃភ្ញៀវទេសចរចិនមានជាង1លាន4សែននាក់ឬស្មើនឹង 32.9% នៃចំនួនភ្ញៀវទេសចរអន្តរជាតិសរុបជាមួយនឹងកំណើនដល់ទៅ 71.2% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនខណៈដែលតួលេខភ្ញៀវទេសចរចិនកំពុងហក់ឡើងខ្ពស់នោះចំនួនភ្ញៀវទេសចរវៀតណាមឡាវថៃកូរ៉េខាងត្បូងអាមេរិកជប៉ុននិងអង់គ្លេសសុទ្ធតែថយចុះទៅវិញលើកលែងតែភ្ញៀវទេសចរម៉ាឡេស៊ីដែលមានកំណើន 10% និងទេសចរជនជាតិបារាំងដែលមានកំណើនមិនដល់ 1% ផងអនុរដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងទេសចរលោកតុបសុភ័ក្របានអវីឌីដឹងថាការថយចុះនៃចំនួនភ្ញៀវទេសចរនៃប្រទេសចំនួន7ផ្សេងទៀតនេះគឺបណ្ដាលមកពីការចង់ស្គាល់របស់អ្នកទេសចរទៅកាន់កន្លែងផ្សេងដែលមានតំបន់ទេសចរថ្មីនិងអាចហោះហើរទៅមកបានងាយស្រួលចឹងគាត់ទៅជាភ្ញៀវវៀតណាមឬក៏ភ្ញៀវកូរ៉េអីគាត់ចូលចិត្តទៅតំបន់កន្លែងណាដែលថ្មីថ្មីគាត់ចង់ទៅមើលទីតាំងដែលមានតំបន់ដែលមានផលិតផលទេសចរថ្មីថ្មីហ្នឹងគាត់ទៅអញ្ចឹងវាអាចជាមូលហេតុមួយដែលគាត់ជាបំផ្លាស់ទីនៃទេសចរអាហ្នឹងវាជាចរន្តទេសចរមួយវាវិលទៅវិលមកអញ្ចឹងបាទមិនមានបញ្ហាអីទេបាទលោកតុបសុភ័ក្របានដឹងថានៅពេលនេះក្រសួងទេសចរជាមួយនឹងភាគីពាក់ព័ន្ធកំពុងសិក្សាបង្កើតកន្លែងទេសចរថ្មីៗនិងជំរុញឲ្យមានជើងហោះហើរត្រង់មកកម្ពុជាឲ្យបានច្រើនផងដែរដើម្បីបង្កើនចំនួនភ្ញៀវទេសចរទាំងនេះឡើងវិញប្រធានក្រុមការងារទេសចរវិស័យឯកជនលោកហូវ៉ាន់នីមានប្រសាសន៍ថាបញ្ហាដែលកម្ពុជាមិនអាចបង្កើតកន្លែងទេសចរថ្មីៗដែលគួរឲ្យទាក់ទាញបាននោះដោយសារតែអ្នកវិនិយោគមួយចំនួនពិបាកក្នុងការសុំសិទ្ធិវិនិយោគហើយអ្នកវិនិយោគខ្លះបានសិទ្ធិហើយបែរជាអត់មានដើមទុននិងធនធានទៅវិញកន្លែងនេះគឺយើងឃើញហើយថានៅពេលដែលអ្វីដែលមិនមានភាពពិព័រក៏ដូចជាការកែច្នៃទេគឺចោតែងតែមើលហើយទៅកន្លែងនោះវាអត់រីកចម្រើនក៏ទៅកន្លែងនេះដដែលអត់មានអីប៉ែកអញ្ចឹងណាកន្លែងនេះហើយដែលជំរុញឲ្យទេសចរនោះគាត់ងាកទៅនៃការធ្វើដំណើរនៅក្នុងស្រុកខ្លួនក៏ដូចជាភ្ញៀវទេសចរដែលគាត់ចង់មកឲ្យមកម្ដងទៀតបាទនេះគឺជាការបង្អាក់មួយលោកឲ្យជាយោបល់ថាដើម្បីដោះស្រាយបញ្ហានេះរដ្ឋាភិបាលគួរជួយនឹងផ្ដល់សិទ្ធិឲ្យវិស័យឯកជនអាចចូលរួមបានច្រើនក្នុងការវិនិយោគទីតាំងទេសចរសំខាន់ៗក្នុងតំបន់ណាមួយដែលអាចទទួលយកបានទាំងសងខាងកាលពីឆ្នាំ2017កម្ពុជាទទួលបានភ្ញៀវទេសចរជាង5លាន6សែននាក់ក្នុងនោះភ្ញៀវទេសចរជនជាតិចិនមានដល់ទៅជាង1លាន21ម៉ឺននាក់ឬស្មើនឹង 21.6% នៃចំនួនភ្ញៀវទេសចរបរទេសសរុបដែលបានមកដល់កម្ពុជា។